ម្តេចបវរធិបតីហ៊ុនម៉ាណែតណែនាំឲ្យក្រសួងស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ត្រូវបង្កើននូវស្មារតីប្រុងប្រយ័ត្ននិងត្រៀមខ្លួនជានិច្ចចាំជួយដោះស្រាយឲ្យបានទាន់ពេលវេលានៅក្នុងករណីគ្រោះទឹកជំនន់ប៉ះពាល់ដល់ប្រជាពលរដ្ឋជាថ្មីម្ដងទៀតសម្ដេចមហាប្រពន្ធធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំឲ្យអាជ្ញាធរពាក់ព័ន្ធទាំងអស់ត្រូវបង្កើនស្មារតីប្រុងប្រយ័ត្ននិងត្រៀមខ្លួនជានិច្ចក្នុងការតាមដានឲ្យជាប់ជាប្រចាំនិងការដោះស្រាយឲ្យបានទាន់ពេលក្នុងករណីដែលមានគ្រោះទឹកជំនន់ប៉ះពាល់ដល់ប្រជាពលរដ្ឋការណែនាំជាថ្មីរបស់សម្ដេចមហាបវរធិបតីធ្វើឡើងក្នុងកិច្ចប្រជុំពេញអង្គណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2024នេះបើតាមសេចក្តីប្រកាសព័ត៌មានស្ដីពីលទ្ធផលកិច្ចប្រជុំពេញអង្គណៈរដ្ឋមន្ត្រីដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានជាមួយគ្នានេះសម្ដេចបវរធិបតីហ៊ុនម៉ាណែតបានស្នើឲ្យភាគីពាក់ព័ន្ធមានដូចជាអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរភូមិន្ទអគ្គស្នងការដ្ឋាននគរបាលជាតិត្រូវត្រៀមកម្លាំងមធ្យោបាយនិងសម្ភារៈចាំបាច់នានាដើម្បីធ្វើការអន្តរាគមន៍សង្គ្រោះទាន់ពេលតាមការចាំបាច់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយត្រូវបន្តតាមដានឲ្យជាប់ជាមួយអភិបាលនៃគណៈអភិបាលរាជធានីខេត្តនិងត្រូវកំណត់ជាស្រេចនៅទីទួលសុវត្ថិភាពក៏ដូចជាការចាត់វិធានការសំស្របជាមួយនឹងការត្រៀមកម្លាំងនិងមធ្យោបាយអន្តរាគមន៍សង្គ្រោះបន្ថែមសម្ដេចបានណែនាំដល់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវត្រៀមស្បៀងនិងបរិក្ខារចាំបាច់ក្នុងការអន្តរាគមន៍ជួយសង្គ្រោះក្រសួងធនធានទឹកនិងអូតូនិយមត្រូវតាមដានឲ្យជាប់ជាប្រចាំអំពីការវិវត្តនៃកម្ពស់ទឹកនិងត្រូវសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធក៏ដូចជារដ្ឋបាលរាជធានីខេត្តដើម្បីអន្តរាគមន៍ឲ្យបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពខ្ពស់សម្ដេចបវរធិបតីក៏បានណែនាំដល់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងស្ថាប័នពាក់ព័ន្ធត្រូវត្រៀមស្រូវពូជនិងសម្ភារៈចាំបាច់នានាក្នុងករណីដែលមានផលប៉ះពាល់ធ្ងន់ធ្ងរដែលបង្កឲ្យមានការខូចខាតដល់ដំណាំរបស់ប្រជាពលរដ្ឋនិងដែលចាំបាច់ត្រូវជួយស្ដារឡើងវិញសូមជម្រាបថាបើតាមអ្នកនាំពាក្យក្រសួងកសិកម្មរហូតមកទល់ពេលនេះគ្រោះទឹកជំនន់បានបង្កផលប៉ះពាល់ដល់ដំណាំនៅក្នុងខេត្តចំនួន7ជាអាចខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តមណ្ឌលគិរីខេត្តត្បូងឃ្មុំខេត្តកំពង់ចាមខេត្តកំពង់ធំនិងខេត្តសៀមរាបក្នុងនោះផលប៉ះពាល់លើដំណាំស្រូវមានចំនួន 12,008 ហិកតាដំណាំស្បៀងរួមផ្សំចំនួន449ហិកតានិងដំណាំទ្រទ្រង់សេដ្ឋកិច្ចចំនួន822ហិកតាកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា